បាទសួស្តីបងប្អូនយើងវិលមកជួបគ្នានៅលំហាត់លីមីតដែលធ្លាប់ចេញប្រឡងបាក់ឌុបឆ្នាំ2016ថ្នាក់វិទ្យាសាស្ត្រសង្គមបន្តទៀតបាទគឺលីមីតលេខ30លេខ38លីមីតអិចជិត1នៃ 3x^3.4x បាទអញ្ចឹងលីមីតនឹងដូចជាអត់មានអីគាត់ចំនួនយកតែម្ដងបងប្អូនបាទអញ្ចឹងយើងចំនួនយកតែម្ដងទៅបាទកន្លែង x គឺយើងដាក់លេខ1បាទអញ្ចឹងបាន3គុណនឹង1 y គុណ3ដក4គុណនឹង1បងប្អូនបាទអញ្ចឹងស្មើអញ្ចឹង3គុណនឹង1គីបគឺស្មើ1គុណ1គុណ1 3ដងគឺស្មើ1បាទ1គុណ3គឺបាន3បាទដក1 4ដង4ដង4បាទអញ្ចឹង3ដក4សល់ដក1បាទយើងឃើញចម្លើយដូចនេះលីមីត x ខិតជិត1នៃ y x ស្វាយគុណ3ដក4x ស្មើដក1អរគុណសម្រាប់ការទស្សនាបងប្អូនជួបគ្នានៅលីមីតលេខ39បន្តទៀតបាទ